សួស្តីអ្នកគ្នាបាទថ្ងៃនេះខ្ញុំលេងហ្គេម Roblox ទៀតហើយហ្នឹងហើយថ្ងៃនេះខ្ញុំលេងហ្គេម Roblox វគ្គស្អីនេះគឺវគ្គហ្នឹងខ្ញុំភ្លេចឈ្មោះបាត់ហើយហ្នឹងហើយវគ្គហ្នឹងខ្ញុំនិយាយទៅគឺវគ្គហ្នឹងខ្ញុំអត់ដែរលេងនេះខ្ញុំអត់ដឹងដែរភ្លេចខ្ញុំអត់ដឹងដែរភ្លេចបាត់ហើយនិយាយទៅគឺវគ្គហ្នឹងខ្ញុំធ្លាប់លេងពីមុនមកប៉ុន្តែគឺខ្ញុំអត់ដែរលេងក្នុង channel អត់ដែរផុសវីដេអូអីទេអញ្ចឹងគឺថ្ងៃនេះយើងចូលលេងមកសារពីចូលមកយើងអត់មានអីទេគឺយើងធ្វើការដាក់ផ្លូវដាក់អីឲ្យគេចូលសិនមកហើយយើងលុយយើងមាន10000ជាង1200000ជាងហ្នឹងគឺយើងដាក់របស់យើងទៅអញ្ចឹងគឺយើងមានស្អីកន្លែងលេងរបស់គេហ្នឹងអញ្ចឹងយើងដាក់មកអាហ្នឹង1500ហើយវារៀងថោកដែរអញ្ចឹងយើងដាក់មកយើងដាក់នេះហើយណាមួយគឺយើងត្រូវការកន្លែងឲ្យគេចូលលេងអញ្ចឹងបើគេចូលលេងយើងត្រូវការដាក់អានេះដល់គេយើងត្រូវការដាក់ផ្លូវចូលហើយយើងយើងតវាឲ្យច្រើនណាកន្លែងផ្លូវចូលហ្នឹងឲ្យច្រើនដោយសារមកពីហ្នឹងហើយយើងត្រូវការឲ្យផ្លូវចូលហ្នឹងច្រើនដោយសារពីបើផ្លូវចូលហ្នឹងវាវែងអញ្ចឹងធ្វើអីអានេះយើងហ្នឹងគឺវាវែងដែរអញ្ចឹងគឺយើងដាក់កន្លែងផ្លូវចូលហ្នឹងមកផ្លូវចូលហ្នឹងគឺវាមានអាកន្លែងខៀវហ្នឹងយើងបើកវាមកហើយយើងដាក់កន្លែងខ្ញុំដាក់5រៀលដោយសារពី$10ហ្នឹងវាថ្លៃពេកអញ្ចឹងគឺនៅ$10វាថ្លៃពេកអញ្ចឹងពួកអស់ហ្នឹងតើរបស់អីដែលយើងដាក់ទៅវាថ្លៃវាអត់ចូលទេវាសុកចិត្តដើរចេញវាសុកចិត្តចេញមកអាហ្នឹងវាអញ្ចឹងរបស់ឲ្យយើងបាច់ចាំដាក់ថ្លៃពេកយើងដាក់មកល្មមទៅណាមួយលុយយើងវាកុំហៅបានទេអញ្ចឹងឥឡូវខ្ញុំគិតថាខ្ញុំអាប់នេះមកដោយសារយើងត្រូវការអាហ្នឹងគឺវាទូចទេវាភ្ញៀវចូលហ្នឹងព្រោះភ្ញៀវយើងវាចូល4នាក់អញ្ចឹងគឺវាស្រួលក្នុងការយើងរកលុយអញ្ចឹងគឺនៅឲ្យយើងđấyខ្ញុំគិតថាខ្ញុំរកលុយសិនទៅឬក៏រៀបចំហាងយើងសិនទៅហើយយើងរកកន្លែងដាក់ស្អីរបស់លេងយើងទៀតមកអញ្ចឹងគឺហ្នឹងខ្ញុំគិតថាខ្ញុំរកលុយសិនខ្ញុំរកលុយទិញរបស់ទិញអីដាក់ចូលសិនហើយចាំយើងជួបគ្នាទៀតពេលហើយយើងកុំភ្លេចដាក់ភ្លើងដោយសារពីហ្នឹងហើយភ្លើងហ្នឹងគឺវាធ្វើឲ្យកន្លែងយើងភ្លឺអញ្ចឹងគឺហើយខ្ញុំដាក់ខុសទៀតអញ្ចឹងគឺយើងត្រូវការដាក់ភ្លើងដើម្បីព្រោះអាហ្នឹងបើហ្គេមណាឥឡូវគឺវាមានមេឃយប់អញ្ចឹងនៅពេលដែលមេឃយប់គឺវាអាងឹតមែនតើអញ្ចឹងគឺយើងត្រូវតែដាក់ភ្លើងឲ្យមើលទៅកន្លែងសួនរបស់យើងនឹងមានផាសុកភាពជាងមុនណាហើយយើងត្រូវការដាក់ធុងសម្រាមដាក់អីដែរប៉ុន្តែហ្នឹងហើយខ្ញុំដាក់ធុងសម្រាមទៅណាមួយគឺធុងសម្រាមហ្នឹងវាសំខាន់មែនតើយើងប្រយ័ត្នដាក់ធុងសម្រាមកើតទេអញ្ចឹងយើងត្រូវការដាក់ធុងសម្រាមសាពីព្រោះភ្ញៀវយើងហ្នឹងគឺវាចូលមកវាចេះបោះសម្រាមព្រោះអត់មជាតមកវាអត់មានមជាតខ្លួនវាទេអញ្ចឹងវាចូលមកនេះឥឡូវមានសម្រាមមួយអញ្ចឹងគឺវាបោះសម្រាមពេញហ្នឹងអញ្ចឹងគឺយើងត្រូវតែហ្នឹងហើយយើងត្រូវតែសម្អាតចេញហើយអូខេចូលខ្ញុំស្រាំជិះស្អីអញ្ចឹងគឺយើងចង់សម្អាតយើងត្រូវការចេញនេះមកហើយយើងចុចមកនេះជើងយើងវល់ហើយយើងខ្លាចជើងហាលជើងយើងខ្លាចជាកង្ហាលបោះសម្រាមហើយអញ្ចឹងគឺដែរយើងដាក់តម្លៃរបស់លេងយើងមកក៏ខ្ញុំដាក់5រៀលអស់និយាយទៅគឺខ្ញុំមើលដែរយើងដាក់តម្លៃតាមអីដែលយើងត្រូវដាក់កើតដល់ភាសាវិព័ន្ធនេះគឺជារបស់លេងទូចហើយហ្នឹងហើយរបស់លេងទូចគឺយើងដាក់តម្លៃវាទូចតាមហ្នឹងទៅអញ្ចឹងគឺយើងត្រូវការបន្ថែមភ្លើងសារពីវាអាងឹតហើយយើងត្រូវការភ្លើងឲ្យសួនយើងវាភ្លឺថ្លាជាងមុនណាព្រោះអាងឹតពេកទៅវាពិបាករៀបចំអីចឹងយើងត្រូវការដាក់ភ្លើងឲ្យវាភ្លឺចឹងយើងត្រូវការអាប់វាមកហ្នឹងហើយអញ្ចឹងគឺអាហ្គេមហ្នឹងឥឡូវគឺវាអាប់ដេតឲ្យយើងចេះឲ្យយើងអាប់របស់អញ្ចឹងគឺយើងត្រូវតែលេងហ្នឹងត្រូវតែហូរ level ហើយ level ហ្នឹងគឺអត់មានអីបាហូរទេគាត់ថាយើងឈោសុកក៏បាន level ដែរទៅ level ហ្នឹងគឺវាពឹងលើភ្ញៀវយើងតែពេលទិញរបស់ទិញអីទៅវាបាន level បានអីហើយយើងពីរបស់ពីអីក៏បាន level ដែរអញ្ចឹងខ្ញុំធ្វើការពីនេះមកដើម្បីហើយយើងទៅដាក់វាឲ្យវិញអាកន្លែងចូលនៅឲ្យវិញអញ្ចឹងដើម្បីឲ្យយើងបានលុយច្រើនហ្នឹងហើយអញ្ចឹងគឺនៅយើងត្រូវការភ្ញៀវច្រើនព្រោះអាហ្នឹងវាធំរបស់លេងវាធំអញ្ចឹងគឺយើងត្រូវតែមានភ្ញៀវចូលឲ្យច្រើនដើម្បីឲ្យយើងនឹងអាចរកលុយបានហើយណាមួយគឺរបស់លេងអញ្ចឹងគឺភ្ញៀវចូលច្រើនយើងមិនចាំដាក់តម្លៃថ្លៃពេកក៏បានដែរតែយើងរហូតតែភ្ញៀវយើងនិយាយទៅគឺយើងត្រូវការតែភ្ញៀវទេតែភ្ញៀវយើងចូលច្រើនលុយយើងក៏ច្រើនដែរអញ្ចឹងគឺហ្នឹងហើយយើងដាក់ផ្លូវដាក់អីសិនមក
ហើយហ្នឹងហើយពីលុយខ្ញុំឥឡូវគឺចាយលឿនដល់ហើយខ្ញុំចាយឥឡូវលុយខ្ញុំសល់7000ឯងហើយភ្ញៀវយើងចូលក៏យើងអាចមើលបានណាលើតារាងនេះចិត្តលុយហ្នឹងគឺភ្ញៀវខ្ញុំឥឡូវគឺមាន26នាក់មិញ24ឥឡូវ26ហើយនេះគឺយើងរៀបចំហាងយើងសិនមកហើយហ្នឹងយើងធ្វើការដាក់អាផ្លូវនេះសាប់ពីហ្នឹងហើយខ្ញុំមិញហ្នឹងខ្ញុំដាក់អាផ្លូវហ្នឹងដែរវាត្រូវហើយគាត់ថាមិញហ្នឹងខ្ញុំយកអាអត់មានលបងនេះអញ្ចឹងគឺវាអត់វាអាក្រក់មើលហើយអញ្ចឹងគឺហ្នឹងហើយយើងដូរវាមកដាក់អាមានជាងមានលបងដៃស្អីពតជាមួយហ្នឹងមកចាយើងស្រួលមើលតិចអញ្ចឹងហ្នឹងហើយគឺយើងធ្វើការដាក់តម្លៃមកសារតម្លៃដើមវា$1500 $10ហើយយើងដាក់ទៅ$10បានហើយវាចំណេញតាមនេះយើងកាត់5ចោលកាត់5រៀលចោលជាយើងអាប់នេះទៀតមកហើយយើងហ្នឹងហើយយើងអាប់ថែមទៅមកណាមួយខ្ញុំត្រូវការអាប់របស់លក់តិចតួចនេះដូចការ៉េមដូចស្អីហ្នឹងដើម្បីឲ្យយើងអាចរលុយបានណាអញ្ចឹងគឺហ្នឹងហើយយើងត្រូវតែអាប់ផងដែរដើម្បីយើងរលុយមិនមែនថាយើងធ្វើតែរបស់លេងទៅបានយើងមិនបាច់ធ្វើប៉ាលក់ TikTok អស់ហ្នឹងតែយើងត្រូវការវាសាប់ប៉ាហ្នឹងគឺបានលុយច្រើនដែរអញ្ចឹងនេះយើងធ្វើការអាប់វាមកនេះចុះទៅវិញឥឡូវទៅវិញ7ហើយគឺយើងអាប់បានតែប៉ុណ្្នឹងទេអញ្ចឹងហើយអត់មានអីបាក់ទេគឺយើងបើកអាកន្លែងលេងហ្នឹងបើយើងមកឲ្យមានអ្នកចូលហើយមកភ្ញៀវយើងឡើង24នាក់មកកណោមកជុំគ្នានៅហ្នឹងណាអញ្ចឹងគឺយើងហ្នឹងហើយយើងវាស្អីវាមកជុំគ្នានៅតែកន្លែងនេះជប់យើងដកអាពូភ្លើងនេះចេញពូភ្លើងបាំងផ្លូវនេះដល់វាស្អីវានេះវាមកបាំងតែផ្លូវគេអានេះឈួតមើលបាទយើងលើដូចគេវាដើរមកតែកន្លែងនេះវាអត់ក្អេងអង្គុយមែនចូលវាអត់ក្អេងអង្គុយឥឡូវយើងដាក់ក្អេងឲ្យវាអង្គុយសិនទៅវិញយើងរកក្អេងណាដែលតំណងខ្ញុំយកក្អេងនេះមក40រៀលជាងហ្នឹងតែវាគ្មានតែបញ្ហាលុយយើងទេសារលុយយើងមានច្រើនយើងចាយគេអស់អញ្ចឹងដាក់ក្អេងមកបាទមួយនោះវាដើរអស់នោះបាទភ្ញៀវយើងលើវាដើរទៅមកកន្លែងនោះវាដើរមកកណ្ដុំនោះដើរដូចអត់ដូចមិនវាចាឥឡូវគឺនៅសល់កន្លែងនេះគឺយើងហ្នឹងសល់កន្លែងខ្ញុំគិតថាខ្ញុំនឹងធ្វើកន្លែងលក់អីវ៉ាន់អញ្ចឹងគឺយើងទៅដាក់ទឹកក្រូចតាដូចអត់កើតទេយើងដាក់ផ្លូវមកសាមញ្ញដាក់តែមួយយើងអត់ចំណេញអញ្ចឹងដាក់ផ្លូវមកតែមួយគឺខ្ញុំចង់ឲ្យអាកន្លែងមានប្រហោងហ្នឹងគឺវាចិត្តទាំងអស់មកថាវាទៅមានប្រហោងតិចតួចទៅគឺវាបាក់ភ្នែកមើលវាមើលទៅដូចមិនវិញអញ្ចឹងគឺហ្នឹងហើយយើងធ្វើការដាក់តម្លៃរបស់ដែលយើងលក់មក5រៀលទាំងអស់មកដោយសារមកពីបាទរបស់អស់ហ្នឹងគឺវាហ្នឹងហើយវារៀងស្រួលដែរវាមិនមែនថាឲ្យគាត់ហ្នឹងវាចូលមកលេងដូចរបស់លេងយើងអាហ្នឹងគឺគ្រាន់វាចង់ទិញគឺវាដើរម្ដងវាទិញហើយយើងបានលុយមកហ្នឹងគឺវាលឿនអញ្ចឹងគឺយើងដាក់ថោកទៅវាលឿនអញ្ចឹងហ្នឹងហើយគឺអាកន្លែងរបស់លេងថ្មីយើងគឺមានអ្នកចូល4នាក់2នាក់ហើយចាឥឡូវគឺហ្នឹងហើយអាកន្លែងឈោចាំយើងក៏មានអ្នកច្រើនហើយទៅគឺកន្លែងរបស់យើងហ្នឹងកន្លែងលេងរបស់យើងហ្នឹងដំណើរការទៅមុខឲ្យរីកចម្រើនណាស់នេះអញ្ចឹងហ្នឹងហើយកន្លែងយើងគឺធំដែរអញ្ចឹងខ្ញុំគិតថាខ្ញុំចង់ប្រិចតាក្រោយនេះគឺសារពីយើងត្រូវតែឲ្យអាកន្លែងលេងរបស់យើងហ្នឹងវាធំតែវាធំទៅគឺយើងត្រូវការរបស់លេងហ្នឹងក៏ធំតាមហ្នឹងហើយអញ្ចឹងគឺហ្នឹងហើយណាវិញខ្ញុំចង់ធ្វើសួនមួយសារពីមើលទៅយើងវាខ្ញុំចង់ធ្វើអាសួនយើងហ្នឹងឲ្យខ្លាយជាសួនដែលបៃតងរុក្ខជាតិបៃតងអញ្ចឹងវាមានផ្កាមានអីចឹងអញ្ចឹងគឺហ្នឹងឲ្យយើងធ្វើសួននេះមកយើងធ្វើកន្លែងអង្គុយលេងកន្លែងអីចឹងចឹងយើងធ្វើការមកអាប់អីទៀតមកសាំពីខ្ញុំចង់អាប់របស់យើងលក់មុននេះខ្ញុំចង់អាប់របស់ដែលយើងលក់តិចតួចអស់នេះមុនតាមយើងអាប់ព្រោះរបស់របរលេងហ្នឹងឲ្យវាច្រើនតាមហ្នឹងសាំពីរបស់លក់ទូហ្នឹងគឺវាធ្វើឲ្យយើងបានលុយច្រើននេះវាបានលុយច្រើនជាងដែលបើយើងគិតទៅគឺវាអាចបានលុយច្រើនជាងពួក
របស់លេងអាហ្នឹងទៀតណាតែគាត់ថារបស់លេងអាហ្នឹងគឺវាធំអញ្ចឹងនៅពេលដែលយើងប្រើរបស់លេងហ្នឹងយើងអាចដាក់តម្លៃវាថ្លៃតែបើរបស់លក់ហ្នឹងគឺវាបានលុយតិចមែនតែវាលឿននេះវាបានលុយលឿនអញ្ចឹងគឺហ្នឹងហើយយើងឥឡូវកន្លែងផ្លូវនេះខ្ញុំដាក់ផ្លូវរៀងធំតិចសារពីវាអ្នកទៅយើងអត់ដឹងដាក់អីដែរអត់ដឹងដាក់អីចេញដាក់ផ្លូវមកអញ្ចឹងគឺហ្នឹងហើយកន្លែងសួនយើងលេងនេះកន្លែងយើងអង្គុយយើងអីហ្នឹងគឺរួចរាល់ហើយហ្នឹងហើយឥឡូវទៅវិញខ្ញុំគិតទៅវិញហើយលុយខ្ញុំក៏មាន700ដែរឥឡូវហើយភ្ញៀវហ្នឹងគឺមាន40នាក់ទៅគឺហាងយើងរីកចម្រើនទៅមុខអញ្ចឹងគឺខ្ញុំគិតចង់ហ្នឹងហើយខ្ញុំគិតចង់បន្ថែមអីទៀតនេះយើងឥឡូវរៀបចំអានេះសិនមកវាមើលទៅវាអត់សម្រាប់ធ្នាប់មើលអាកន្លែងភ្លើងហ្នឹងក៏វាជាអៀនវាដាក់នៅកណ្ដាលផ្លូវអីទៅវាអត់មានសម្រាប់ធ្នាប់ទេអញ្ចឹងយើងត្រូវតែរៀបចំហាងយើងកន្លែងលេងរបស់យើងនេះមានសម្រាប់ធ្នាប់ចាហ្នឹងហើយយកមើលសម្រាប់ពេលយកមកអាងឹតស្លុបអើយវាដល់ណាកន្លែងរបស់លេងអាហ្នឹងគឺអាងឹតស្លុបណាវាភ្លឺតែកន្លែងនេះអាលបាក់អាកន្លែងផ្លូវដើរផ្លូវអីមកកន្លែងក៏អាងឹតតែនេះអញ្ចឹងយកទៅដាក់ភ្លឺណាអាសាមកពីហ្នឹងហើយអ្នកគ្នាទៅលេងនៅសួននៅអីហ្នឹងបើសិនជាសួនហ្នឹងវាស្ងាត់វាបិទភ្លើងមកអាងឹតស្លុបចឹងគ្មានណាទៅទេអញ្ចឹងគឺយើងត្រូវតែដាក់ភ្លើងឲ្យភ្លឺមកឲ្យវាមើលទៅវាតំណងជាងមុនណាស្អាតពីកន្លែងគេលេងហ្នឹងគឺវាតែងតែភ្លឺឲ្យពេលយប់ក៏មានអ្នកលេងដែរអញ្ចឹងគឺវាត្រូវតែភ្លឺហើយយើងត្រូវតែដាក់ភ្លើងឲ្យភ្លឺតាមនឹងដែរអញ្ចឹងហ្នឹងហើយយើងដាក់ភ្លើងមកដាក់ភ្លើងដាក់អីមកហ្នឹងហើយយើងហ្នឹងខ្ញុំគិតថាខ្ញុំចង់ធ្វើកន្លែងបន្ទប់ទឹក32ហ្នឹងហើយហ្គេមហ្នឹងគឺមានបន្ទប់ទឹកហើយយើងអាចហើយគឺជាលុយយើងទៀតឡើយគេចូលបន្ទប់ទឹកហ្នឹងគេយកចូលបន្ទប់ទឹកថ្លៃចូលបន្ទប់ទឹក1រៀល1ដុល្លារចាហ្នឹងគឺហ្នឹងហើយអាហ្នឹងគឺចូលបន្ទប់ទឹកវាអស់លុយទៅគឺនៅប្រទេសគេក៏អញ្ចឹងដែរចូលបន្ទប់ទឹកអស់លុយទៅគឺអាអ្នកចូលបន្ទប់ទឹកសាធារណៈហ្នឹងបើមិនក្រទេក៏និយាយទៅអាអ្នកចូលបន្ទប់ទឹកសាធារណៈបើអត់លុយមិនបាច់ចូលទេទ្រាំអាចក្នុងខ្លួនហ្នឹងទៅអីបីអាចពេញ account ហ្នឹងទៅអញ្ចឹងគឺយើងធ្វើការដាក់របស់យើងលេងនេះគឺយើងដាក់អាហ្នឹងមកsaoមាន14តែចាហើយណាមួយគឺភ្ញៀវហ្នឹងគឺវាដល់វាមកវាចូលតារបស់លេងរបស់នេះវាចូលតារបស់ណាទូតិចចឹងអាហ្នឹងវាសុបាយទៅអញ្ចឹងយើងមិនខ្វល់អីគឺយើងដាក់តម្លៃហើយយើងកើតលុយអញ្ចឹងគឺយើងរៀបចំហាងយើងរួចរាល់អាកន្លែងយើងលេងអាកន្លែងមិនអញ្ចឹងគឺហើយអីឥឡូវគឺខ្ញុំនឹងអាប់អានេះទៀតដោយសារមកពីអាហ្នឹងដូចគេលក់របស់លក់អីតែហ្នឹងគឺយើងអត់តន់ដាក់ទេគឺហ្នឹងហើយអត់តន់ដាក់ទេយើងចាំទិញពណ៌របស់ក្រុមនេះរៀងច្រើនសិនចាំយើងដាក់អញ្ចឹងហើយហ្នឹងហើយខ្ញុំគេថាខ្ញុំទិញត្រឹមឲ្យបានរៀងច្រើនសិនទៅចាំយើងអាប់ពណ៌របស់លេងទួយអស់នេះរបស់លេងច្រើនយករបស់លេងទាំងអស់ហ្នឹងគឺយើងនឹងអាប់ពេលក្រោយឥឡូវគឺខ្ញុំអាប់នេះសិនទៅហើយណាមួយគឺយើងត្រូវតែអាប់បននេះដែរសាប់ពីយើងមិនថាយកអាប់សោះឯងយើងត្រូវតែអាប់ដែរសាប់ពីរបស់ខ្លះគឺយើងត្រូវតែអាប់វាដើម្បីយើង complete វាទៅបានយើងអាចអាប់វាដើម្បីយកអញ្ចឹងណាអញ្ចឹងគឺយើងត្រូវតែអាប់វាដែរមកតែយើងដល់ខ្ញុំឥឡូវគឺហ្នឹងហើយយើងមកមើលកន្លែងតារាងមកគឺថាខ្ញុំជាប់លេខ2នៅកន្លែងខ្ញុំលេងជាប់លេខ2ក្នុង server ហ្នឹងហើយខ្ញុំមានលុយច្រើនជាងគេហើយខ្ញុំមានខ្ញុំ20នាក់ហើយហ្នឹងហើយគឺថាទៅវិញឥឡូវពេល10ហើយហើយខ្ញុំគិតចង់ធ្វើកន្លែងនិយាយទៅគឺខ្ញុំចង់អភិវឌ្ឍអាកន្លែងយើងលេងហ្នឹងទៅជាកន្លែងលេងបែបរុក្ខជាតិ3តអញ្ចឹងគឺយើងត្រូវតែអាប់របស់របរហើយដើម្បីរកលុយដើម្បីយកមកនេះអាប់ពួកស្លឹកឈើដើមឈើអីហ្នឹងដើម្បីដាក់នៅក្នុងកន្លែងយើងលេងឲ្យបានច្រើនអញ្ចឹងហ្នឹងខ្ញុំគាត់ថាខ្ញុំមកលុយសិនទៅសាពីឥឡូវហ្នឹងគឺខ្ញុំខ្វះលុយមែនទេក្រខ្លាំងមែនទេសល់តែ5000ហ្នឹងខ្ញុំគាត់ថាខ្ញុំធ្វើបន្ទប់ទឹកនេះមកហើយបន្ទប់ទឹកហ្នឹងគឺយើងដាក់ដើមឈើដាក់អីផ្កាយនៅក្រោយហ្នឹងមកសាពីបន្ទប់ទឹកដាក់តាគេចូលឲ្យគឺស្អុយឯបានអញ្ចឹងគឺយើងត្រូវដាក់រុក្ខជាតិអីនេះចិត្តកូនអាចហ្នឹងដើម្បីឲ្យវាមើលទៅមានផាសុខភាពជាងមុនណាដើម្បីឲ្យមើលទៅវារៀងក្អូបក្លិនវាសុខក្លិនណាវាកុំឲ្យមើលទៅដូចរោគរាក់ទៅកូនអាចឡាលួយអញ្ចឹងយើងត្រូវតែរៀបចំការរៀបចំអីដាក់ក្រោយនេះចឹងតែមើលទៅដូចវាអត់សមអីចឹងមើលណាលក់ចេញមកយកផ្កានឹងថ្លៃណាស់វាទិញមិញអស់ឡើង100ឡើង200 300ជាង
ចឹងខ្ញុំគិតចង់ទិញការនេះតានេះអត់កើតទេ900មានលុយទេចឹងគិតចង់ទិញដើមឈើវិញតែឲ្យយកដើមឈើនេះ40រៀលតែដើមឈើរូបនេះយើងដាក់ហ្នឹងមកហើយនឹងដាក់ឯកតាទៀតមកប៉ុណ្ណឹងហើយនេះមិនបាច់ទៅធ្វើស្រាញ៉ៃជើនេះណាតែប៉ុណ្្នឹងហើយម៉ែសសម្រាប់មើលប៉ាយកប៉ានេះអត់មួយជាតិមកដឹងមនុស្សស្អីចឹងមនុស្សអាហ្នឹងមនុស្សអត់មួយជាតិមកនេះវាក៏ក្រិចដល់ឆ្នាំមកមើលអាកន្លែងនេះអត់ដាក់ធុងសម្រាមតែផ្លែឬមើលឡើងញាប់ពេញនឹងសម្រាមឥឡូវកាយយើងដាក់ធុងសម្រាមថាអត់មួយជាតិចឹងសម្រាមមានវាបំរុំដើរក៏ដាក់ទីមកកន្លែងអត់មានធុងសម្រាមបោះចោលចឹងប៉ាអស់ហ្នឹងចឹងគឺយើងប្រម៉ូសម្រាមឲ្យវាទៀតទៅនេះគឺយើងមិនបាច់ទៅការនេះហ្នឹងភ្ញៀវយើងតែអញ្ចឹងភ្ញៀវយើងវាអត់មួយជាតិចឹងយើងត្រូវតែនេះបំរើក្បាលវាសិនទៅហើយយើងធ្វើការនេះមើលអាប្រឡោះនេះអានេះក្អីខ្ញុំដាក់ក្អីដែរតែមែនឥឡូវបាត់ក្អីត្រាបាត់គេលួចទៅបាត់ហើយហើយហ្នឹងយើងទិញក្អីដាក់មកសោះពីអាហ្គេមនេះគឺវាមិនមែនដល់អាហ្គេមRester Tycoon ទេចាអាហ្គេមនេះគឺនេះអាហ្គេមនេះគឺវាអត់មានចោលទេអត់ចេះលួចទេអញ្ចឹងគឺហើយយើងច្រឡំលក់ចោលហើយយើងដាក់ដើមឈើនេះមួយមកហើយហ្នឹងហើយយើងធ្វើការមកមើលនឹងប្រកបណាត់យើងគឺស្អាតមែនតើមកប្រកបណាត់ធ្វើមកពីឈើបាទអាប្រកបណាត់ធ្វើមកពីឈើចាអាហ្នឹងកុំតាអាសាជូវាជូអាចនឹងវាប្រឡាក់មួយឈើទៅវាពុកយូរទៅវាពុកគឺខ្ទេចខ្លួនណៃដែរចាឥឡូវគឺអានេះអត់កើតមិនដែរវាមើលទៅវាថ្លៃហើយណាមួយខ្ញុំអត់តន់ចង់ធ្វើអាធំហ្នឹងទេចឹងនៅឲ្យយើងអាប់ពណ៌អាតិចតួចប៉ាតិចតួចនេះសិនទៅស្អប់ពីលុយយើងខ្វះដែរអញ្ចឹងគឺយើងអាចធ្វើអាធំដែរអញ្ចឹងទៅសារមកពីឥឡូវគឺខ្ញុំលេងយូរដែរឡើងម៉ានជិត1ម៉ោងជាងហើយចឹងខ្ញុំគិតថាហ្នឹងហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរដែលយើងអាប់នេះមួយមកចឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងដែរភ្លេចជួយ subscribe ផងបាយ